មើលលើកបាល់សេតភីសនេះលើកមកកន្លែងនេះខ្ពស់អាយ៉ាចូលចូលហ្គោលចូលហើយអូយបាល់ឆាលោមែនតើបាល់មកជើងពីចម្ងាយមានអ្នកណាអ្នកចាំទីក៏ឡើងបាល់ទប់បាល់ដូចចាប់ដាក់កន្លែងនេះបោះស្រួលស្អាតមែនតើទៅហើយកន្លែងនេះ1ទល់1 1ទល់1ឱកាសហ្គោលចូលចូលហ្គោលមានណាកັບចូលអត់មានទេបាទស្លាយអាយ៉ាយ៉ាងម៉េចហើយអើឲ្យបើកពេលណាទីអូយដូចបាល់នេះបាទខ្ញុំជើងឆ្វេងចង់ម៉េងចង់ម៉េងអូយស្ដាំមែនមកកាប់ឆ្វេងទេបាទ sorry បាទអូយសោកស្ដាយឥឡូវនេះអូស្ត្រាលីតាមពីក្រោយបាទគឺមួយប្រសិនជាយឹមអូទៅមិនផុតពីជើងរបស់សុននេះកັບយកបាល់សៀវហងបោះស្អាតមែនទេមេក្រាទៅមេក្រាមេក្រាលឿនតិចដល់ជើងរបស់ក៏មែនទេបាទអាប់ឡេឡោទៅហើយមេការ៉ាមេការ៉ាអូទៅមេការ៉ាមេការ៉ាទាត់មេការ៉ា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 ហ្គោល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 កីឡាករលេខ9សួនមេការ៉ារបស់កម្ពុជារកខោបាល់ទី3ជូនកម្ពុជានាំមកទៅលើក្រុមអូស្ត្រាលីក្នុងលទ្ធផលគឺ3ទើមួយនៅទីអូស្ត្រាលីទម្លាក់ទៅខាងក្រោមរបស់កម្ពុជាដាក់សម្ពាធបាព្យាយាមដេញមកកន្លែងនេះមកដល់អីយ៉ាចង់មិនរបូតបាល់របូតបាល់របូតបាល់អូយយអូយរបូតបាល់របូតមកគ្រាប់បាត់ទៀតហើយអំបាញ់មិញមកចុងមីងមកទៅជាមួយនឹងបាខ្សែប្រយុទ្ធបាស៊ីសូនៅសល់មួយទៀតទាត់មកជើងកន្លែងនេះធ្លៀងមកហើយមកហើយឱកាសសៀវហងសៀវហងឱកាសចូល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 ហ្គោលអបអរសាទរប្រវត្តិសាស្ត្រថ្មីសម្រាប់កម្ពុជា